ដែលតាកតោទៅនឹងសាលាក្តីខ្មែរក្រហមបានបញ្ចប់សាវនាកាស្ដាប់ការធ្វើសេចក្តីសន្និដ្ឋានលើសំណុំរឿង00202ដែលប្រឆាំងទៅនឹងនួនជានិងខៀវសំផនក្នុងសំណុំរឿង00202ដែលមានរយៈពេល9ថ្ងៃពាក់ព័ន្ធនឹងជនជាប់ចោតនួនជានិងខៀវសំផនត្រូវបានអង្គជំនុំជម្រះសាលាដំបូងនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហៅកាត់ថាអវតកឬសាលាក្តីខ្មែរក្រហមនៅថ្ងៃទី23ខែមិថុនាឆ្នាំ2017បានបិទបញ្ចប់សវនាការស្ដាប់ការធ្វើសេចក្តីសន្និដ្ឋានបិទបញ្ចប់កិច្ចពិភាក្សាដេញដោលហើយចៅក្រមនៃអង្គជំនុំជម្រះបានថយទៅពិភាក្សាដើម្បីចេញសារក្រមសវនាការដេញដោលពិនិត្យផុសតាំងបានចាប់ផ្ដើមដោយធ្វើសេចក្តីសន្និដ្ឋានចាប់ប្រកាន់នៅថ្ងៃទី8ខែមករាឆ្នាំ2015និងបានបញ្ចប់នៅថ្ងៃទី11ខែមករាឆ្នាំ2017ការជំនុំជម្រះរួមទាំងការស្ដាប់សេចក្តីសន្និដ្ឋានបិទបញ្ចប់កិច្ចពិភាក្សាដេញដោលផងមានរយៈពេលសរុបចំនួន283ថ្ងៃក្នុងអំឡុងពេលសវនាការនេះអង្គជំនុំជម្រះសាលាដំបូងបានស្ដាប់សក្ខីកម្មពីបុគ្គលសរុបចំនួន185នាក់ក្នុងនោះមានសាក្សីបញ្ជាក់អង្គហេតុចំនួន114នាក់ដើមបណ្ដឹងរដ្ឋបវេណីចំនួន63នាក់និងអ្នកជំនាញចំនួន8នាក់សវនាការនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសាធារណជនដែលមានសាធារណជនចូលរួមស្ដាប់និងតាមដានសវនាការនេះដែលផ្ទាល់សរុបចំនួន 82,780 នាក់ជនចាប់ចោតដែលត្រូវជំនុំជម្រះក្នុងសំណុំរឿង00202មាននួនជាតិដែលជាអនុលេខាបកកុម្មុយនីសកម្ពុជានិងខៀវសំផនជាប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យបទចោតនៅក្នុងសំណុំរឿង00202គឺជាអក្រិតកម្មប្រឆាំងនឹងមនុស្សជាតិអំពើប្រឡាយពូជសាសន៍និងការបំពានយ៉ាងធ្ងន់ធ្ងរទៅលើលោកសញ្ញាទីក្រុងសណែវពាក់ព័ន្ធទៅនឹងទីតាំងអក្រិតកម្មនិងការចាប់ប្រកាន់លើអង្គហេតុដូចតទៅក្រដ្ឋានការងារនិងសហករត្រាំកក់ក្រដ្ឋានទំនប់ទៅប្រាំងថ្មក្រដ្ឋានទំនប់មួយមករានិងក្រដ្ឋានសាងសង់ប្រលានយន្តហោះកំពង់ឆ្នាំងមន្ទីរសន្តិសុខនិងទីតាំងសម្រាប់មនុស្សមន្ទីរសន្តិសុខស21មន្ទីរសន្តិសុខក្រាំងតាច័ន្ទមន្ទីរសន្តិសុខអូកនសែងនៅមន្ទីរសន្តិសុខភ្នំក្រោលអង្គប្រឡាយពុយសាសទៅលើប្រជាជនចាមនៅវៀតណាមការប្រព្រឹត្តចំពោះពុទ្ធសាសនិកជននិងអតីតមន្ត្រីអរដ្ឋការនៃរបបសាធារណរដ្ឋខ្មែរនិងការរៀបអភិពិពាធនៅទូទាំងប្រទេសជាមួយគ្នានោះអង្គជំនុំជម្រះក៏បានបើកសវនាការដេញដោលពីនិតផុសតាំងលើការចាត់ប្រកាន់អំពីលក្ខណៈនៃចំនួនប្រវត្តិវុនអន្តរជាតិរវាងកម្ពុជាប្រជាធិបតេយ្យនិងសាធារណរដ្ឋសង្គមនិយមវៀតណាមទូនាទីរបស់ជនជាប់ចោតនៅក្នុងរដ្ឋាភិបាលរួមទាំងផុសតាំងស្ដីពីរចនាសម្ព័ន្ធរដ្ឋបាលនិងប្រព័ន្ធទំនាក់ទំនងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យអង្គជំនុំជម្រះសាលាដំបូងនឹងផ្ដល់ជូននូវព័ត៌មានបន្ថែមទៀតអំពីការបរិច្ឆេទនៃការចេញសារក្រមនៃសំណុំរឿងនេះនាពេលវេលាសមស្របខាងមុខនេះ